អនុវត្តតាមអនុសារណៈរវាងក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជាជាមួយក្រសួនការពារជាតិនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលត្រូវផ្លាស់ប្តូរវេនគ្នាប្រជុំប្រចាំឆ្នាំ ឯដំឧត្តមស្នេហ៍ត្រីចិនអានវិញប្រធានស្នងការប្រយុទ្ធនៃអគ្គសេនាធិការកងទ័ពប្រជាជនវៀតណាមបានអញ្ជើញឯដំឧត្តមស្នេហ៍ឯកឃឹមជាសខឿនមេបញ្ជាការរងកងទ័ពជើងគោកដឹកនាំប្រតិភូនីតិហ៊ានជាន់ខ្ពស់ចំនួន12រូបមានការិយាល័យទី3កងទ័ពជើងគោកទីចិត្តការកលយុទ្ធ អគ្គបញ្ជាការមេបញ្ជាការរងកងពលធំលេខ2លេខ3ចំណុះអគ្គបញ្ជាការកងពលតូចអន្តរាគមន៍លេខ11លេខ14លេខ41លេខ52ចំណុះកងទ័ពជើងគោកដើម្បីទស្សនកិច្ចការងារនៅភាគខាងត្បូងនៃសាធារណរដ្ឋសង្គមនិយមវៀតណាមក្នុងការបំពេញការងារតាមកម្មវិធីបន្តបន្ទាប់រយៈពេល5ថ្ងៃចាប់ពីថ្ងៃទី 5ពលតូចលេខ15លេខ6យោធាខេត្តតៃនិញកងពលធំលេខ9កងទ័ពលេខ4ភៀកគីទាំងពីរបានផ្ដល់ព័ត៌មានឲ្យគ្នាបានដឹងអំពីបញ្ហាប្រឈមក្នុងពិភពលោកក្នុងតំបន់ពិសេសស្ថានភាពសន្តិសុខនយោបាយក្នុងប្រទេសទាំងពីរភៀកគីទាំងពីរក៏បានធ្វើរបាយការណ៍អំពីការរីកចម្រើនរឹងមាំរបស់កងទ័ពទាំងពីរនិងប្រពៃណីសាមគ្គីរួមគ្នាវាបណ្ដឹងអាណានិគមបារាំងចក្រពត្តិអាមេរិកព្រមទាំងជួយគ្នាផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលព
ដែលដឹកនាំដោយឯកឧត្តមស្នេយ៍ឯកខឹមជាសាខឿនមេបញ្ជាការរងកងទ័ពជើងគោកជាមួយបណ្ដាអង្គភាពកងទ័ពប្រជាជនវៀតណាមនៅភៀកខាងត្បូងលើកនេះគឺជាប្រតិភូដំបងបង្អស់គិតចាប់ពីក្រោយការបោះឆ្នោតសកលអាណត្តិទី5នៃរដ្ឋសភាកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2013នៅព្រះរាជាណាចក្រកម្ពុជាកន្លងមក ភាគីទាំងពីរបានចុះហត្ថលេខាលើឯកសារកំណត់ហេតុជួយឧបត្ថម្ភគ្នាទៅវិញទៅមកនិងផ្លាស់ប្តូរវេនប្រតិភូទស្សនកិច្ចការងារអនុវត្តតាមស្មារតីអនុសារណៈក្រសួងការពារជាតិនៃប្រទេសទាំងពីរនៅល្ងាចថ្ងៃទី13ខែសីហាឆ្នាំ2013ឯកឧត្តមស្នេយ៍ឯកខឹមជាសាខឿននិងគណៈប្រតិភូបានចូលរួមសម្ដែងការគូសមឯកឧត្តមស្នេយ៍តូវៀនជុងធូអនុប្រធានអគ្គសេនាធិការកងទ័ពប្រជាជនវៀតណាមប្រចាំភាគខាងត្បូងដែលបានពោមនោមការផ្ដាំផ្ញើសួរស
ដែលបានចូលរួមក្នុងការប្រជុំអន្តរជាតិនៅក្នុងខេត្តកំពង់ចាមនិងជាមេបញ្ជាការកងទ័ពជើងគោកជួនចំពោះអគ្គសេនាធិការកងទ័ពប្រជាជនវៀតណាមនិងបានផ្ដល់វត្ថុអនុស្សាវរីយ៍ទៅវិញទៅមកទៀតផង ในลงเอกนี้ได้ไอ้ดอมดอมสนัยไตรเวียนดึงตั้มแม่บัญชีการรองกองตัวเล็กบุญนั่งสหการเรย์จูบสมดายกาโกซ้อมจมูกประตูภูในกองยุทธภพคามระพมินในสันทาเกียตันเซินยศในที่กรงโฮจิมินประทไงตีดับบุญค่ายเสียหาชนำปีปอนดับใบจูบเทวกาจมูกคณะบัญชีการโยเทียกรงโฮจิมินบรรทุสนาอังกเพียบรถเปียได้หนึ่งบ้านจูบสันตเนียจมูกไอ้ดอมอนุปเทียนอาจันไตรคณะกรรมการปฏิกรงโฮจิมิน ลุงเอกไงดอกดายประตูผู้บรรจุเถื่อกาจมวยกองโปรโตเลกมรอยจัดสมุยจำนวนนับบอลตีปีในกองตัวจึงตึกเวียดนามในตีกรงวงเต๋าพร้อมจังบานตุสนากองเดียวเวียจุ่มบังได้ผลลัพธ์หนึ่งกองสร้างดอยสนาได้กองตัวประจีจุนเวียดนามในทั้งไงตีดับปรามคายเสียหาชนะปีปอนดับใบประตูผู้บรรเถื่อกาจมวยกองโปรโตเลกประบุนจำนวนองตัวเลกบุนได้เช่าเจ้าในขนมพูมิซากรองโฮจิมิง ได้เชื่ออังกฤษทมมวยบานสหกาวีรมดอกกองปีเจียในไงตีปรำปีค่ายเมกราชนะมวยปอนประมูลรอยเจ็ดสิบประมูลให้ปัจจุบันอังกฤษนี้กำปองปังเริงก่อสร้างจีอังกฤษมวยกุมรูตุมเนอพองได้เตียงก้ากรุบกรองกำลังเครื่องบำเพ็ญปัจจัยกระเตะการเงียบวกเวินการเงียบเลิกกุมปูชีวิตเพียบรุ่นเนอ Thank you.
សាលិខិតអបអសាទរនាយរដ្ឋមន្ត្រីនិរតគុយវ៉េតផ្ញើជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមិត្តខ្ញុំសូមសម្ដែងនូវអំណរសាទរដល់ស្មោះស្ម័គ្រនិងសពសាទរការពរបបមហាប្រសើរចំពោះជ័យជំនះរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភានីតិកាលទី 5 ខ្ញុំសង្ឃឹមថាសម្ដេចនិងសម្ដេចនៅបំណងប្រាថ្នារបស់ប្រជាជនកម្ពុជាទីក្នុងឱកាសនេះខ្ញុំសូមវិតដំណើរខ្ពស់ចំពោះទំនាក់ទំនងមិត្តភាពរវាងព្រះរាជាណាចក្រកម្ពុជានិងរដ្ឋគុយវ៉េតនិងសូមសម្ដែងសារជាថ្មីនៅឆន្ទៈត្រៀមធ្វើការងារជាមួយសម្ដេចក្នុងការជំរុញនិងពង្រឹងទំនាក់ទំនងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យ ដើម្បីផលប្រយោជន៍របស់ប្រជាជាតិយើងទាំងពីរដែលជាមិត្តនឹងគ្នាសូមសម្ដេចមេត្តាទទួលនៅអំណរសាទរយ៉ាងកក់ក្ដៅអំពីខ្ញុំខ្ញុំសូមប្រសិទ្ធពរឲ្យសម្ដេចមានសុខភាពល្អបរិបូរណ៍និងសុភមង្គលនិងសូមឲ្យព្រះរាជាណាចក្រកម្ពុជាជាមិត្តទទួលបាននូវវឌ្ឍនភាពនិងកាន់តែសម្បូររុងរឿងថែមទៀត ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាព្រះរាជសារជនរួមជាតិជាទីស្នេហានៅថ្ងៃទី 28 ខែកក្កដាឆ្នាំ 2013កន្លងទៅប្រជាពលរដ្ឋកម្ពុជាយើងក្នុងទូទាំងប្រទេសបានទៅបោះឆ្នោតជ្រើសរើសឥស្សរជននិងគណៈបកនយោបាយដែលខ្លួនពេញចិត្ត សម្រាប់ការដឹកនាំប្រទេសជាតិរយៈពេល5ឆ្នាំតទៅមុខលទ្ធផលនៃការបោះឆ្នោតនេះនឹងត្រូវបានប្រកាសជាផ្លូវការនៅចន្លោះថ្ងៃទី14ខែសីហាដល់ថ្ងៃទី8ខែកញ្ញាខាងមុខដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីជាផលប្រយោជន៍ដល់ឧត្តមសម្រាប់ប្រទេសនិងប្រជាពលរដ្ឋយើង នឹងដើម្បីរក្សាសន្តិភាពនិងស្ថិរភាពជាតិខ្ញុំសូមអំពាវនាវដល់គណៈបកទាំងពីរដែលប្រជាពលរដ្ឋបានបោះឆ្នោតគាំទ្រឲ្យមានអាសនៈក្នុងរដ្ឋសភានីតិកាលទី 5 ខាងមុខសូមបន្តពិភាក្សាគ្នារកដំណោះស្រាយដោយសន្តិវិធីចំពោះការវិវាទឬបញ្ហាទាំងឡាយដែលនៅសេសសល់ខ្ញុំក៏សូមអំពាវនាវ ដល់ប្រជាពលរដ្ឋទាំងអស់សូមរក្សាភាពស្ងប់ស្ងៀមនិងភាពថ្លៃថ្នូររបស់ជាតិហើយបន្តប្រកបរបរចិញ្ចឹមជីវិតដោយភាពសុខសាន្តព្រមទាំងរក្សាឯកភាពនិងសាមគ្គីជាតិខ្ពស់ដែលជាកម្លាំងរបស់យើងក្នុងការជំនះរាល់ការលំបាកធំៗទាំងឡាយកន្លងទៅធ្វើនៅរាជធានីភ្នំពេញខែទី 7ខែសីហាឆ្នាំ 2013 ព្រះហស្តលេខានរោត្តមសីហមុនីកាកបាក់ក្រហមកម្ពុជាសូមក្រាបបង្គំទូលថ្វាយប្រករណាព្រះបាទសម្តេចព្រះបរមនាថរមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំម្ចាស់ព្រមទាំងសហការីទាំងអស់នៃកាកបាក់ក្រហមកម្ពុជា មានសេចក្តីរីករាយក្រៃលែងដែលបានទទួលនៅព្រះរាជទ្រព្យចំនួន1000ដុល្លារអាមេរិករបស់ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពរាជរដ្ឋីប្រោះព្រះរាជឧបត្ថម្ភចំពោះការកបាក់ក្រហមកម្ពុជាសម្រាប់ខែសីហាឆ្នាំ 2013តាមរយៈ សម្ដេចជាវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំង
Knong nim tnat dug norm, soma chek smachika, muntray, nung bokolek tang ah, nakakabaka hom campuchia, kyomacha, som prabram richin in yat, dog punkpo, grabunkum tult fai, som tlying omno, prehrichikun, dog chirichiru, bompon, jumpo, prakarna, chomacha, chibut little bong, chitty, grub sakrat, dog punkpo bompon, praang tang tie, prah prichitin, prehrichitrom. ដើម្បីត្រួតត្រងសកម្មភាពមសធម៌របស់កាកបាក់ក្រហមកម្ពុជាសម្រាប់ជួយសង្គ្រោះប្រជារាស្ត្រកម្ពុជាក្រីក្រទទួលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗជាទីបញ្ចប់ខ្ញុំម្ចាស់សូមបួងសួងគុណបុណ្យព្រះរតនត្រ័យដែលជាបារមីនៃវត្ថុស័ក្តិសិទ្ធិនានាក្នុងលោកព្រះបារមីទេវតារសាព្រះមហាសុរិឆាន នៃព្រះវិញ្ញាណអន្តតៈព្រះមហាក្សត្រព្រះមហាក្សត្រយានិកខ្មែរគ្រប់ព្រះអង្គសូមប្រមេត្តាប្រោះប្រជាទានព្រះពរជ័យរបស់មហាប្រសើរថ្វាយចំពោះព្រះករណាចោមម្ចាស់ជីវិតលទ្ធិបងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គប្រកបព្រះបរមសុខគ្រប់ប្រការគង់ប្រថាប់ក្នុងព្រះបរមសិរីសម្បត្តិជាមហាមលោកត្រជាក់ត្រជុំសម្រាប់ប្រជារាស្ត្រកម្ពុជា ជាកោនតរិងតេងសេចក្តីគូពំគួរសូមព្រះមេត្តាករណាប្រោះប្រជាជនទោះក្រាបបង្គំទូលថ្វាយនៅរាជធានីភ្នំពេញថ្ងៃទី20ខែសីហាឆ្នាំ2013ប្រធានហត្ថលេខាអ្នកត្រាសម្តេចកតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែន លោកសេដ្ឋរតនសិកជនជាទីគោរពជាបន្តទៅទីនេះសូមប្រាប់បញ្ជាក់តាមអន្តរជាតិថាព័ត៌មានរបស់ទូរទស្សន៍ជាកម្ពុជាសមាជិកវិវាំងគុំសំអល់អូផានីរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះរាជអំណាចដ៏ខ្ពង់ខ្ពស់របស់សម្តេចព្រះមហាក្សត្រីព្រះវរវង្សជាខ្មែរបានអញ្ជើញពីនិតទីតាំងសម្រាប់កសាងអគារមន្ទីរពេទ្យដែលជាព្រះរាជអំណាចរបស់សម្តេចព្រះមហាក្សត្រីព្រះវរវង្សជាខ្មែរស្ថិតនៅក្នុងមន្ទី
ដែលបានចូលរួមក្នុងការប្រជុំរបស់សមាជិកព្រះមហាក្សត្រីព្រះរាជមេណាជិតខ្មែរក្នុងសេរីភាពសេដ្ឋកិច្ចថ្នាក់នៅសភាមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅព្រឹកថ្ងៃទី 20 ខែសីហាឆ្នាំ 2013 សមាជិកវិវាំងគុំសំអល់អូបនីយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះរាជដំណើរដល់ឯកឧត្តមគុណសុផលទិសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈីហនរដ្
Kung Panya, Tiprosa, Om Krosung Prabrojavang, Promptang Net, Pajate, Ban and Chewing Penet, Titang, Sambrat Fuka, Sang Song, Akimuti Pet, Dalchu, Prahrikan Mark, the Tlaklam, Rabosomai Preh Mahasatray, Prahrim Nachit Kamachati, Sakarak Punk Pum Pot, Prahang Sabrikarate, Prahrikatin, Dafrigiri, Chikon Chai Chai Toot, Rabos Prahang, Dalmin Titang, Tatna Knomati Pet, Matapir Kamasavit, Ritanip Numpeng. Kakosa Akimati Pet, Chief Prehrim Night, Law Odom Adam, Robosomai Preh Mahasatray, Prehrim Nachit Khmer, Nuknum Provin Mati Pet, Matapir Kmasavin, Mien Kumrong Sang Song, Knong Tum Hom, Mapi Mad, Kunung Sans of Mad, Kumpu Pichon, Dining Chapadam, Domakan Sang Song, Nuknum Pil, Dor Chap Chap Kumuni. So Machachun Tai, Pritchard Drop, some Rap Domakan Sang Song, Akimati Pet, Nuknumati Pet, Matapir Kmasavin. គឺជាបច្ច័យបានមកពីសទ្ធាឆ្លាតឆ្លារបស់សប្បុរជនចូលរួមក្នុងព្រឹត្តិពិធីបុណ្យព្រះបរមសពព្រះករណាព្រះបរមរតនកោណជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានចំនួនជាង 1 លានដុល្លាររបស់ព្រះករណាព្រះមហាព្រះសន្តព្រះរាជបិតាសុខាភិបាលជាតិដែលព្រះអង្គមានព្រះចរិតទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតនៅគ្រប់ពេលវេលាចំពោះការរីចម្រើនរុងរឿងលើគ្រប់វិស័យរបស់សង្គមជាតិក្នុងនោះចំពោះវិស័យសុខាភិបាលក៏ត្រូវបាន
អង្គសម្ដេចឪសម្ដេចតាំងសម្ដេចតាំងទូលព្រះអង្គបានប្រោសប្រជាធានព្រះរាជស្ថាបនាបាននៅអាគារមន្ទីរពេទ្យមណ្ឌលសុខភាពប៉ុស្តិ៍សុខភាពនៅពីពេញផ្ទៃប្រទេសនិងការប្រោសប្រជាធាននៅអសត់គ្រូប្រភេទជាដើមដើម្បីរួមចំណែកជួយថែបំពន់សុខភាពកូនចៅចាស់ទូតរបស់ព្រះអង្គ Cho tay, bắt đầu mới đứng.